បើសិនជាប្រទេសនោះមានជនជាតិស្រឡាញ់ទឹកដីរបស់ខ្លួនវាជារឿងផប់ប្រេងវាសនានៃដែនដីនោះណាស់ពួកគេចង់បានតែអញ្ចឹងទេកាលណាប្រទេសនោះមានជនជាតិមួយស្រឡាញ់ទឹកដីរបស់ខ្លួនណាប្រទេសនោះគង់វង្សពួកកាលណាស្រឡាញ់វាមានសាមគ្គីភាពកាលណាវាមានសាមគ្គីភាពវានាំឲ្យមានសន្តិភាពកាលណានាំឲ្យមានសន្តិភាពវាមានការអភិវឌ្ឍកាលណាតែមានការអភិវឌ្ឍវាមានភាពខ្លាំងនៅក្នុងហ្នឹងការរីកចម្រើនណាតែសួរថាទឹកដីរបស់វាធំតើយើងស្រឡាញ់ប្រទេសជាតិហ្នឹងដោយយ៉ាងដូចម្តេចស្រឡាញ់ដោយបញ្ញារបស់យើងដែលយើងមើលឃើញឬក៏ស្រឡាញ់ដោយយ៉ាងម៉េចអញ្ចឹងទេបកណ្ណាជាម្ចាស់សូមបកណ្ណាសិក្សាស្វែងយល់អំពីព្រឹត្តិការណ៍សង្គមនីមួយនីមួយមុននឹងបច្ចេកយោបល់មុននឹងថាអ្វីមួយមុននឹងពោលទៅអ្វីមួយព្រោះដែលឯអាដាមអាបាខេតលោកមានប្រសាសន៍ហើយពាក្យសម្ដីរបស់ប្រកូនណាមួយម៉ាត់ចេញទៅគឺញោមជឿនឹងទេណាថាត្រូវខ្លាយទៅជាព្រះតែហ៊ានទៅថាខុសអាចធ្លាក់ពីព្រះមកប្រែតាលោនឹងហ្នឹងណាពាក្យសម្ដីព្រះលោកផ្ដាំហ្នឹងថាវាមានឥទ្ធិពលណាស់មួយម៉ាត់ទៅលើមួយម៉ាត់ចុះក្រោមអញ្ចឹងពាក្យស្អីតែនាំឲ្យបកកនៅវឹកវរដល់សង្គមដល់រដ្ឋាភិបាលដល់អញ្ញាធរដល់គណៈសង្ឃពាក្យខ្លះដែលវានៅក្នុងចិត្តណាដែលចេះតែនិយាយចេះតែពោលណាសូមប្រគល់ណាម្ចាស់មេត្តាពោលដោយប្រុងប្រយ័ត្នថាតើវានាំអ្វីដល់ប្រយោជន៍ដល់សហគមន៍យើងទេណាដល់ទេបើវាអត់នាំទេពាក្យណាដែលពោលហើយវាមិនបានជាប្រយោជន៍ដល់ទេកំពូលហើយបើសិនជាយើងមិនច្បាស់ដូចជាករណីរឿងការអភិវឌ្ឍលោកម្ចាស់យើងនៅជាប់លាវជាប់យួនជាប់សៀមយើងទៅធ្វើម៉េចបើយើងមិនធ្វើការអភិវឌ្ឍជុំគ្នាទៅធ្វើម៉េចសុខណាក៏តែចឹងវាការអភិវឌ្ឍហើយពិនិត្យមើលក្បួននឹងអពិនិត្យមើលរចនានៃចរន្តរបស់សង្គមនឹងគេធ្វើយ៉ាងដូចម្តេចពេលខ្លះទៀតកណាគិតថាពេលខ្លះទៀតយើងដូចមានជំងឺខ្លាចបរទេសហ្មិចណាដូចបាក់ស្បាតប៉ុន្តែសួរថាអាជំងឺនឹងយើងដឹងទេពេលខ្លះដោយសារប្រវត្តិសាស្ត្រវាយើងឆ្លោះគ្នាមកចង់តាំងពីធ្លាក់អង្គរមកជឿចិត្ត1000ឆ្នាំមកយើងវិច្ចក្វិចឆ្លោះតែគ្នានោះតមកតមកដូចចឹងដូចបាក់ស្បាតដូចមានជំងឺបាក់ស្បាតមិនឲ្យទៅលឺបរទេសភ័យស្លន់ស្លោពេលខ្លះទៀតអញ្ចឹងនេះសម័យយើងនេះជាពិសេសប្រសងប្រគុណម្ចាស់កណាចេះទៅវកសម្បិនបាទប្រគុណណាឲ្យអានប្រវត្តិសាស្ត្រឡើងវិញហើយមើលរដ្ឋាភិបាលថាលោកអភិវឌ្ឍនឹងលោកដើរយ៉ាងម៉េចវាពិតជាអញ្ចឹងមែនទេទឹកដីយើងបានយើងរក្សាបានដោយប៉ុណ្ណេះដោយលំបាកតើអ្នកណាប្រគុណណាម្ចាស់នឹងហ៊ានអាលើកដៃកាត់ដីនឹងទៅឲ្យបរទេសប៉ុន្តែកិច្ចការរដ្ឋាភិបាលខ្លះវាមិនមានគេបរហាញម្ដងគ្រប់ទៅរឿងដូចយើងនៅវត្តចឹងរឿងខ្លះក្នុងវិន័យមិនឲ្យប្រាប់អនុសម្បត្តិណាឯដំវិន័យខ្លះព្រះអត់ឲ្យនិយាយប្រាប់ប្រសក់ទេពេលកាត់ទោសលោកសង្ឃអត់ឲ្យប្រាប់ទេដូចរឿងត្រូវសង្ឃគេទៅសេះអីមានហ៊ានទៅប្រាប់អនុសម្បត្តិហ្នឹងត្រូវទោះកណ្ណាកិច្ចការខ្លះមនុស្សវាអត់យល់
ចឹងកណានិយាយក្នុងទីនេះចង់ឲ្យបកូនណាអ្នកស្រុកបានបងយើងមេត្តាសិក្សារឿងនឹងឲ្យបានអញ្ចឹងទៅបកូនណាពូលមួយម៉ាត់មួយម៉ាត់មួយពាក្យមួយពាក្យមកវាអត់ខុសទេដោយសារតែវាច្បាស់លាស់វាពិតប្រាកដវាអញ្ចឹងកណាតែខ្លះគេថាអូបកូនណាជេរកណានឹងអាខមុននឹងមិនអស់ចិត្តនៅខ្លះជេរកណាតាមសំឡេងផ្ញើឲ្យកណាស្ដាប់ទៀតជេរអាយដំអាថ្មគេជេរដែរអត់ដឹងរឿងអីសោះណាជេរណាណាគេអ្នកខ្លះគេថាបើរៀនចប់ពីអាមេរិកមកហើយមិនគុំមិនសឹកជួលកសាងជាតិវាទៅអញ្ចឹងទៅណាអូពុទ្ធោហើយប្រទេសត្រូវការគ្រប់ផ្នែកទាំងអស់វប្បធម៌ប្រពៃណីសាសនាពេទ្យអសរសាស្ត្រទាហានប្រសក់លោកទាហានតែម្នាក់ក៏មិនអាចការពារទឹកដីបានវាត្រូវគ្រប់ជ្រុងទាំងអស់ព្រះអង្គតែម្អងក៏មិនអាចថែរក្សាសាសនាបានបើអត់ញោមមិនយើងមានអីឆាន់អ្នកណាចេញមកកសាងវត្តទៅរុស៊ីកសាងវត្តអត់ទេអញ្ចឹងមកប្រទេសទាំងអស់ហ្នឹងវារួមទាំងអស់កណាបាទពុកម៉ែបងអូនអញ្ចឹងឥឡូវយើងឈប់ដើម្បីឲ្យព្រះអង្គឆាន់ចង្ហាន់ទីសិនហើយវីដេអូខ្ញុំសូមបិទដំណឹងអត់បង្ហាញពីទស្សនវិជ្ជាដែលព្រះអង្គឆាន់បាយនេះគាត់ចង់បង្ហាញថាព្រះអង្គឆាន់បាយនៅក្នុងព្រៃអញ្ចឹងបាទបងប្អូនអរគុណច្រើនបាទឥឡូវនេះយើងឈប់ញ៉ាំបាយត្រង់តិចហើយអានំតាំងមកណាត់ញ៉ាំបាយនៅក្នុងព្រៃហ្មងអញ្ចឹងទាំងពុកម៉ែបងប្អូនឲ្យបានចូលរួមហ្នឹងគឺចូលរួមនេះចូលរួមហើយហូបបាយនៅក្នុងព្រៃជាមួយព្រះអង្គព្រះអង្គគុកគង់ឆាន់នៅខាងនោះខ្ញុំមិនហ៊ានថតព្រះអង្គទេហើយបាននំប៉័ងមកកណាត់ឲ្យគ្រូគ្រូរៀនដេលីក៏តែមកហ្នឹងឆ្ងាញ់តែនំពេលនេះអញ្ចឹងបាទជាបទពិសោធន៍ថ្មីហើយក៏ជាបទពិសោធន៍ល្អមែនទែនដែលយើងមកតំបន់ភូមិដានយើងមកស្គាល់ផ្ទាល់ថាទឹកដីរបស់យើងមិនអីមិនកន្លែងហ្នឹងវាយ៉ាងម៉េចអីយ៉ាងម៉េចហើយយើងមកមើលផ្ទាល់ចឹងទៅគឺល្អមែនទែនបងប្អូនវាលំបាកដឹងថាវាលំបាកវាហត់នៅតិចមែនក៏ប៉ុន្តែហ្នឹងហើយយើងត្រូវតែមកមើលខ្លួនឯងផ្ទាល់អញ្ចឹងធ្វើបានយើងស្គាល់ច្បាស់ពីទឹកដីខ្លួនឯងហើយយើងងាយស្រួលក្នុងការវិនិច្ឆ័យព្រឹងរាវទាំងឡាយណាដែលនៅពេលដែលគេល្បួងយើងធ្វើនេះធ្វើនោះអីមួយចឹងទៅយើងអាចដឹងហ្នឹងហើយចឹងវាសំខាន់ណាក្នុងនាមយើងជាយុវជនក៏ដូចជាប្រជាជនមួយរូបយើងគួរកប់បីស្គាល់ហើយយើងតាមឡាយយើងគិតថាព្រមដានពិបាកយល់តាមដល់ពេលខ្ញុំមកស្ទាល់ខ្លួនឯងនេះមិនទេប្រមាណមិនទេគឺមកដល់គឺយើងឃើញថាមានផ្លូវគ្រូហមដែលយើងអាចពីឡានពីម៉ូតូឲ្យបានងាយស្រួលក្នុងការធ្វើដំណើរទេមិនជាការលំបាកអីបែបណាបែបនេះទេខ្ញុំអត់មានដាក់សំដែងទេបាទតែថាហ្នឹងវីដេអូអប់រំហើយក៏សូមសរសើរព្រះអង្គហើយបើសិនជាអត់មានវត្តមានព្រះអង្គទេខ្ញុំប្រហែលជាខ្ញុំប្រហែលជាអត់មានឱកាសក្នុងការមកផ្តិតនៅវីដេអូទាំងអស់នេះជូនពុកម៉ែបងប្អូនទៅហើយតាមរយៈនៅវីដេអូដែលពុកម៉ែបងប្អូនបានទស្សនានេះក៏ទុកថាជាកាដូមួយជូនពុកម៉ែបងប្អូនក្នុងការគាំទ្រនៅ channel របស់ខ្ញុំហើយក៏ជាវីដេអូមួយជាមេរៀនមួយហើយក៏ជាផ្ោះតាំងមួយបង្ហាញថាបច្ចុប្បន្នភាពក្នុងឆ្នាំដែលខ្ញុំមកនេះគឺក្នុងឆ្នាំ2024យើងហ្នឹងថាតើស្ថានភាពព្រំដែនរបស់យើងយ៉ាងម៉េចទៅហើយខ្ញុំអត់ទាន់បានធ្វើវីដេអូដែលស៊ីជម្រៅចឹងនឹងទៀតកាលទេតែបើមានឱកាស
ខ្ញុំនឹងជួយយើងធ្វើវីដេអូដែលស៊ីជម្រៅជាងខាងទៀតទាក់ទងជាមួយនឹងជីវិតរបស់ប្រជាជនតាមតំបន់ព្រំដែនអីយ៉ាងម៉េចយ៉ាងម៉េចចឹងណាគឺយើងនឹងជួយយើងធ្វើហើយខ្ញុំនឹងជួយរំលឹកនៅតំបន់ទាំងឡាយណាដែលមានសក្តានុពលដូចជាតំបន់ទៅចយផ្សេងៗហ្នឹងគឺជួយយើងធ្វើដើម្បីឲ្យពុកម៉ែបងប្អូនអាចទស្សនាបានថាឥឡូវហ្នឹងពីពួកគាត់ហ្នឹងមិនចាំបាច់ថានេះគឺជារឿងមួយទៅមុខវិញឆ្ងាយទៀតឥឡូវចំពោះមុខនេះគឺយើងនឹងធ្វើដំណើរតាមព្រំដែនជាពិសេសគឺតំបន់ខេត្តដែលដាក់ចូលក្នុងគម្រោង CLV បាទ CLV ថាតើព្រំដែនហ្នឹងមិនអីមិនចំពោះបញ្ហាអន្តោប្រវេសន៍ខ្ញុំអត់ទាន់ហ៊ាននិយាយថាមិនទេយើងអត់បានចូលឲ្យស៊ីចម្រៅដល់ចំណុចហ្នឹងអ្វីដែលខ្ញុំឮក៏ដូចជាអ្វីដែលពុកម៉ែបងប្អូនបានឮដូចគ្នាដែរចឹងហើយមានតែយើងតាមមើលរបស់គ្នាឲ្យសង្កេតថា content creator ឬក៏អ្នកផលិតកម្មដូចជាអ្នកសារព័ត៌មានធ្វើបន្ថែមទៀតអាចចូលរួមសស្រាក់ស្រាមមកគ្នាដើម្បីផ្ដិតយកនឹងតាមដាននៅព្រឹត្តិការណ៍សង្គមរបស់យើងទៅផ្សារភ្ជាប់ជាមួយនឹងតំបន់ទេសចរផ្សេងៗដែរដើម្បីជំរុញឲ្យតំបន់ក៏ដូចជាខេត្តទាំងអស់នោះកាន់តែមានការភាពតាក់ទាញក៏ដូចជាកាន់តែរីកចម្រើនផងដែរចាំតាមដល់ពូងណាការកកើតនេះឥឡូវបងប្អូននៅក្នុងដែរទីថាថ្ងៃនេះមកមកបងចូលបីជំនុំប៉ាំងតែថ្ងៃនេះមានថានំប៉ាំងនេះគឺហូបមានន័យមានន័យហូបនំប៉ាំងថ្ងៃនេះបាទតែខ្ញុំតែបើថាឲ្យស្និតឲ្យគាត់តែកាហ្វេលើកាហ្វេលក់អនឡាញកាហ្វេលើនេះបងនៅខាងក្រោយសះហើយបងសះហើយមិនអត់បានថតបងទេព្រោះឃើញបងកំពុងមិនសាឆ្ងាញ់ថតចប់ចប់បាត់ហើយវិញឃើញបងកំពុងមិនសាឆ្ងាញ់នឹងរុញកាមេរ៉ាទៅលើវិញបងឥឡូវបងរួចហើយបងរួចហើយណាបងចេញពីទីតាំងវិញហើយបងបងនៅស្ទឹងខ្លែងហ្មងបងបាទបាទអូព្រមតែឲ្យមួយមិនសល់ដល់ណាតែបងតាមព្រះអង្គដល់ព្រះវិហារដែរអត់ប៉ុន្តែឥឡូវនេះយើងនៅស្ទឹងខ្លែងដែរតែបងអីឥឡូវដីនេះស្ទឹកមកដីនេះជាដីស្ទឹងខ្លែងខេត្តស្ទឹងដែរត្រុកអីដែរបងត្រកបានស្វាយកាយត្រង់ពូមកចិត្តគាត់អត់អីទេបងប្រាប់មកចាំខ្ញុំនិយាយក៏បានដែរស្រុកបរិយអូស្វាយណោះស្រុកបរិយអូស្វាយសានជ័យបរិយអូស្វាយសានជ័យបរិយអូស្វាយសានជ័យបាទបាទអរគុណបាទថតថតវីដេអូដែរថតបងថតបាទហើយបើនិយាយពីកាសធានណាពួកម៉ែបងមើលមិនអំណោយផលត្រង់ថាអត់សក្តៅតែសង្ឃឹមថាមិនភ្លៀងទៅចុះបើភ្លៀងវាបាក់តិចហ្នឹងព្រោះផ្លូវទួក្រហមតែភ្លៀងមកពួកម៉ែបងអូនដឹងហើយបែកភពវល់សុកចិត្តហុយយល់ដែរបែកភពក៏បាក់តិចដែរពួកម៉ែបងងាញ់ឯងពួកម៉ែបងឆ្ងាញ់ហ្នឹងចាំទេដល់ម៉ែជីវិតទៅវិញហ្នឹងអរគុណចាំពុកម៉ែបងប្អូនអរគុណអញ្ចឹងខ្ញុំហូបហើយហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងរីករាយទស្សនាជាមួយនឹងវីដេអូបន្តទៀតបាទតបមើលសុំចូលតិចមើលគំនិតអាក្រក់មែនណាបងប្អូនញ៉ាំតែឯងទេអត់មានចែកអីឲ្យក្រុមការងារឲ្យញ៉ាំទេមនុស្សហ្នឹងគឺមនុស្សឯកតោភាគីបងប្អូន
អេមកសៀតមកសូអីហ្នឹងខ្ញុំយកសម្លេងដល់ច្បាស់ដើម្បីស្ដាប់មើលថាពាក្យដែលបងមានប្រសាសន៍ហ្នឹងពិតឬមួយក៏មិនពិតអូអញ្ចឹងបងប្អូនអាមាញ់ហ្នឹងខ្ញុំមានការផន់ច្រឡំតិចទេមកគេដាក់ម៉ៃចាប់ឲ្យយើងមិនអាចយកការពិតបានទេមកគេយកទៅផ្សាយបងប្អូនមកអរគុណណាស់ Thai TV ណាហើយណានេះតំណាងមែនតើបានជួបបងហើយដល់ពេលយើងជួបគ្នាម្ដងនៅខេត្តរតនគិរីហើយជួបហើយបាទតែអកសើពេលយប់អកសើជប់ហ្នឹងហើយតែយើងសប្បាយតាបងមកអត់ហៅអូនហងមែនមិនហៅទេគេណាត់តាំងពីណាពីណីហើយដល់មកមកចោលគិតទេបងមកចោលទេខ្ញុំបានមកតាមផងគេដាក់មកអោបេសកកម្មដំណើរទៅអីណាអីណាឃើញទេមកមុនហីបងមកមុនខ្ញុំខ្ញុំទឹមឡើងមកព្រឹកមិញតាមកស្ទឹងត្រែងខ្ញុំទឹមឡើងមកព្រឹកមិញតានិយាយថ្ងៃដំបូងអោថ្ងៃដំបូងចេញពីទឹកដីខាងយើងមកណាថ្ងៃដំបូងពួកយើងនៅម្នាក់ម្ខាងប្រទេសបងនៅឡាវខ្ញុំនៅថៃរួចហើយយើងមកជួបគ្នានៅព្រំដែនវៀតណាមហ្នឹងហើយយើងបានឆ្លងកាត់ព្រំប្រទល់ដីខ្មែរកម្ពុជាវៀតណាមហើយនឹងឥឡូវយើងមកខាងកម្ពុជាឡាវប្រទេសសម្រាប់បងបងឆ្លងកាត់មកណាចាណាចាកន្លែងឥឡូវយើងនិយាយទៅក្នុងបេសកកម្មពីបានហើយក្នុងបេសកកម្មនេះឥឡូវទៅប៉ណ្ណឹងហើយជួបបងមកពីឡាវដែរណាមកក៏នៅប្រទេសប្រាប់គ្នាថាបងនៅអត់គ្រាន់តែមកដល់ពាក់កណ្ដាលបាត់ទៅវិញអញ្ចឹងទេហ្នឹងអត់តមកដល់ទេព្រោះស្ងាត់ពេកទៅហ្នឹងគឺមកតែឯងរឿងកើតតែបាទបាទហើយណាមួយយើងនឹកឃើញថាវាស្ងាត់ហើយយើងមកតែឯងជ្រៅពេកដូចមិនដឹងថាអត់មានធម្មយាត្រារបស់ព្រះអង្គនៅឆ្ងាយឡើយបាទដឹងរងចាំសិនទៅបាទបាទតែពេលនេះយើងបានហើយអ្វីអ្វីគ្រប់បែបយ៉ាងដូចដំណងប្រាថ្នាដូចដំណងប្រាថ្នាហើយហើយក៏បានសិក្សាស្វែងយល់បន្ថែមមកកម្រិតទៀតនៅចំណុចដឹកអ្វីទាក់ទងជាមួយនឹងតំបន់ប្រវត្តិសាស្ត្ររបស់យើងអញ្ចឹងណាអឺតំបន់ព្រំដែនអញ្ចឹងណាហើយបងដូចឃើញជជែកមួយព្រះអង្គច្រើនដែរទាក់ទងព្រំដែនហ្នឹងខ្ញុំចាប់អារម្មណ៍នឹងព្រះអង្គមានសង្កាគម្លាតពីបង្គោល50ម៉ែត្របាទហើយបើយើងធ្វើសព្វវិច័យទៅលើរឿងផ្លូវនេះវិញបាទសង្ឃឹមបានឃើញណាបាទផ្លូវហ្នឹងបើយើងរាប់ទៅរយៈចម្ងាយគឺ50ម៉ែត្រពីពីផ្លូវជុំចំណៃផ្លូវទៅបកូលទៅបកូលបាទហើយប្រហែលជាខាងនោះវាមានផ្លូវគេដែរមិនដឹងយ៉ាងមិនយល់តែយើងឃើញឃើញមានតែបងគាត់ឃើញមាននឹង50ម៉ែត្រដូចគ្នាតែព្រះអង្គសន្និការថា50ម៉ែត្រហ្នឹងគឺជាចម្លោះផ្លូវបើយ៉ាងយើងគិតតាមរូបមន្តដែលមានស្រាប់គឺបានសេចក្តីថា50ម៉ែត្រហ្នឹងទុកពង្រែងសងខាងបាទឧទាហរណ៍ដូចថាបងប្អូនប្រជាប្រដ្ឋជួបរួមជាតិយើងដែលអាចថាអនាគតតនេះពវិវត្តទៅជាអីអីសហគមន៍ភូមិករអញ្ចឹងណាអញ្ចឹងគាត់អាចមករស់នៅចាមផ្លូវខាងនោះក៏បានបាទចាំតែកណ្ដាលក្បាលកណ្ដាលដល់យើងហើយប៉ុន្តែចូលទៅខាងនោះគឺចិញ្ចាមផ្លូវនឹងវាប្រប្រាស់នឹងព្រំប្រទល់ប៉ុន្តែយើងអាចទៅនៅបាទអូភ្លៀងមកបាត់មិញនិយាយថាមិញថាមេខ្មៅកុំភ្លៀងឥឡូវភ្លៀងមកបាត់ហើយបាទតែព្រំភ្លៀងក៏ជាក់មិនសូវហុយអូខេយើងជិះមិនសូវហុយតែគាត់ដល់បាយផុកទីតែប៉ុណ្្នឹងហ្នឹងអញ្ចឹងឥឡូវយើងគិតថាប្រហែលជាត្រូវបន្តធម្មយាត្រាយើងទៀតហើយឥឡូវយើងមកដល់ទីអាចត្រង់ហើយព្រះអង្គឆាន់ជួយរួចរាល់ហើយបាទអរគុណណាសូមអរគុណបងប្អូនជួយរំជិតជាងយើងបន្តដំណើរនេះហ្នឹងយើងបន្តដំណើរទៅមុខទាំងអស់គ្នានៅលើខ្សែបន្តព្រំដែនកម្ពុជារបស់យើងចង់បញ្ជាក់ជូនថានេះគឺយើងមកដើម្បីឲ្យដឹងពិតប្រាកដដើម្បីធ្វើការចាយចាយដល់សតពយុវជនទាំងអស់ដែលថាអូស្នេហាជាតិដែរប៉ុន្តែអាចស្នេហាត្រឹមតែប្រមូលវត្តទៅណាតែពួកយើងក៏គឺចុះមកដល់ឲ្យដឹងទីតាំងកាលពេលវេលាឲ្យសំគាល់ព្រំដែនបន្តអីយើងដឹងទាំងអស់យើងអាចលើកទៀតឲ្យក៏នេះសូមបញ្ជាក់នឹងឆ្លងចាស់ពួកគាត់បានដឹងដូចគ្នាតែខ្ញុំសូមនិយាយជាវិញសម្រាប់ខ្លួនខ្ញុំផ្ទាល់សកម្មភាពខ្ញុំដែលខ្ញុំមកមើលព្រំដែនអីប៉ុណ្ណេះហើយស្វែងយល់ប៉ុណ្ណេះខ្លួនខ្ញុំផ្ទាល់ក៏មិនទាន់ទៀតនិយាយថាខ្ញុំជាជនស្នេហាជាតិឡើយណាងណាងណាងសម្រាប់ខ្ញុំផ្ទាល់ទេណាណាងណាងបាទខ្ញុំអត់ហ៊ាននិយាយថាខ្ញុំជាជនស្នេហាជាតិទេខ្ញុំគ្រាន់តែជាជនធម្មតារស់នៅបែបសាមញ្ញធម្មតាហើយក៏អត់មានចេតនាអីព្រឺប្រដងដាក់ឲ្យបាទហ្នឹងខ្លាចខ្លាចនិយាយហ្នឹងការពីឲ្យខ្លាចមានអ្នកខ្លះគេយកមកគូងងទេមើលមុខជនស្នេហាជាតិអីចេះសង្គមតបថ្ងៃនេះនិយាយពីថាលៀបពណ៌សាហាវណាស់ខ្លាចមែនទេបងប្អូន
ងអើយគេថាម៉េចក៏ត្រូវរបស់គេដែរបាទពួកគេចេតនារបស់គេជិះច្រានទូបណ្ដោយទឹកបាទឬក៏រុញស៊ីក្លូបញ្ចូលឡើងបាទបាទវាយើងចាំតែគ្រោះថ្នាក់តែសូមអ្នកជឿដូចបងសង្ឃដីកាហើយជឿឲ្យមានហេតុផលហើយបើចង់ដឹងឲ្យច្បាស់ជាលក្ខតសិក្សាស្រាវជ្រាវត្រូវហើយបងចង់មកធ្វើគេហៅថាស្កាមសិក្សាបាទចង់ដឹងទឹកដីនឹងវាមានបន្តប្រណាព្រំដែនត្រឹមណាត្រឹមណាសុំគោលការណ៍អនុញ្ញាតពីសេណារីយ៉ូភូមិឃុំសង្កាត់រហូតដល់ច្បាយខែទៅគេនាំមកដល់ទៀតឲ្យយើងធ្វើការសិក្សាបន្តទៀតអាហ្នឹងបានវាជាស្ដាយកុំឲ្យលួចលាក់មកដល់អត់បាច់ចំហបាទបាទហ្នឹងវាទៅជាពិភពមួយដែលគេហៅថាអាចក៏បាំងបាត់ហើយបាំងវារឿងផ្សេងវិញហ្នឹងហើយលួចចោលដាក់សារជូនទុកតោះទៀតដែរបាទបាទអរគុណបងប្អូនដែលសារមេឃធ្លាក់លាត្រូវត្រួតតែបងប្អូនតាមត្រួតតែបាទអរគុណអរគុណអរគុណបងប្អូនមិនដល់ហើយលើបែបអង្គឈប់ទៀតហើយយើងចាំចោះតតគ្នាបងប្អូនណាបាទតតតពុកម៉ែបងតចាំចោះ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 ទៀតហើយប្រំដានយើងអាកន្លែងបាទពុកម៉ែបងប្អូនអរគ្នាបាទផ្លូវបាត់បែនច្រើនបាត់បែនច្រើនពុកម៉ែបងប្អូនមកកន្លោបាត់បែន4 10កន្លែងចឹងណាពុកម៉ែបងប្អូនដូចដូចក្នុងផែនទីយើងគេអាកន្លែងបូកគូយើងហ្នឹងកិច្ចកុចកិច្ចកុចកិច្ចកុចចឹងនេះឯងបាទគឺកិច្ចកុចចឹងហ្មងបាទហើយផ្លូវរបស់យើងហ្នឹងគឺថារອບតាមហ្នឹងទៅហើយឥឡូវហ្នឹងបាត់ដៃឡានបាទឃើញតែដីហុយទៅលោកយើងទៅហើយជុំវិញហ្នឹងគឺអមដោយព្រៃព្រឹក្សាលេតាវងមានដូចជាឫស្សីមានដូចជាផ្ចឹកទឹកក្រំហើយមានអីស្អីអាអូនតាមស្អីគេផ្ចឹកផ្ចឹកហ្នឹងហើយមិនផ្ចឹកទេបងប្អូននិយាយរងទៅបាទបាទខ្លងស្បាយនេះចឹងហ្នឹងខ្ញុំគាត់ស្គាល់ច្រើនតែគាត់និយាយខុសខ្លះត្រូវខ្លះចឹងបងប្អូនចឹងពុកម៉ែបងប្អូនឲ្យតម្រៃជើងបួនគុំនិមន្តផ្លាត់រឿងអីអ្នកប្រាជ្ញចេះស្ទាត់គុំទៅត្រូវគេបោកនេះធម្មតាទេពុកម៉ែបងប្អូនឲ្យកំភ្លែងពេលណាយដោយកូនកំប្រុកព្រៃទៅឡើងគ្នា3ថ្ងៃយកម៉ូតូឯងទៅជីបាត់អញ្ចឹងឥឡូវហ្នឹងយើងគឺនៅលើបន្ទាត់ព្រំដែនតែចកចកចកយើងហ្នឹងហើយយើងជីឆ្លងកាត់អូតូចអូធំហើយយើងមានធ្វើស្ពានថាយឲ្យផ្លូវរបស់យើងអូចអូយនេះស្លោមែនមិនគួរតែឃើញក៏ទៅត្រីបន្តិចដែរនេះត្រីហ៎បាទនេះបងវរៈបានតែរកការពារតាមបទជីវការពារតាមានតាមានការពារណាបងជួយជនគាត់នេះហ្នឹងហុយតពងមើលឃើញជីកមែនចុះអាប់ទេណាពុកម៉ែបងប្អូនមែនចុះអាប់ទេហុយជីកបងចោលឲ្យបានទេតើយកឥឡូវនេះយើងឆ្លងខណ្ឌអូដែនដីយុធាយើងមួយអូនថតតិចបានជាប់ឡើយបានជាប់ព្រំដែនមែនអូបងព្រះអង្គប្រោះព្រំអស់ហើយហ៎ចុះនេះនេះដល់ដីឡាវហើយនេះយ៉ាងម៉េចបាទឡាវនោះដីឡាវអត់ដីឡាវហើយចុះឡើយនោះអីគេដែរតាមក្បាត់ព្រំដែនអូក្បាត់ព្រំដែននោះនេះស្រុកអីស្រុកអីដែរអ៊ំបាទនេះស្រុកប្រៃអូស្វាយប្រៃអូស្វាយអូណាអរគុណច្រើនអរគុណអរគុណផ្លូវដែលជួជាដែនហ្នឹងហើយតទៅភាពបងប្អូនយើងយ៉ាងម៉េចហើយស
អត់មាននេះទេបងប្អូនគឺជាតន្ត្រីដែលតែតន្ត្រីពិតពិតហ្មងអត់មានអាតំណែងទេបងប្អូនមើលជុកប្រខ្ញុំលើកទី1ហើយបងប្អូនខ្ញុំជឿជាក់ថាបងប្អូនអ្នកដែលកំពុងទៅទស្សនាវីដេអូនេះក៏ប្រហែលជាលើកទី1ដែរហើយសម្រាប់តន្ត្រីបែបនេះគឺមិនងាយបានមកទេខ្ញុំម្ដងដែរបាទពុកម៉ែបងប្អូននេះមិនមែនជាលើកទី1សម្រាប់ខ្ញុំទេដែលឃើញផ្ទះបែបនេះដោយសារតែខ្ញុំទៅលុងវិញដូចខ្ញុំឃើញអញ្ចឹងដែរហើយខ្ញុំក៏ធ្លាប់រស់នៅលុងផ្ទះបែបហ្នឹងដែរដោយសារគេតែអត់អោខ្ញុំបាទពុកប៉ារបស់ខ្ញុំគាត់ជាទាហានចូលនិវត្តន៍មករូបដែរអញ្ចឹងណាហ្នឹងហើយបងប្អូនអញ្ចឹងផ្ទះយើងទាំងអស់នេះគឺសាងសង់ឡើងដើម្បីចែកជូនដល់បងប្អូនកងទ័ពនៅពេលដែលគាត់ពេញបេសកកម្មក្នុងជាតិយើងទៅអញ្ចឹងជាទូទៅកងពលខ្លះគឺត្រូវបានទទួលបានប្លង់ទទួលបាន3ផ្ទះបានអីអញ្ចឹងទៅក្នុងក្នុងហ្នឹងទៅតាមដែលខ្ញុំធ្លាប់ដឹងនោះគឺយើងបានផ្ទះមួយខ្នងហើយដីម្នាក់មួយឡូមួយឡូនឹងជាក្បាលប្រហែលមួយរៃ44ជ្រុងអញ្ចឹងណាអូអានឹងតាមដែលខ្ញុំធ្លាប់ដឹងមកហើយណាតាមនេះដូចគ្នាណាខ្ញុំអត់ច្បាស់ទេប៉ុន្តែប្រហែលជាធម្មតាបើមិនជាគោលនយោបាយបែបណាគឺបានដាក់ចឹងទូទាំងប្រទេសទៅចឹងទៅបាទបាទបាទអញ្ចឹងធ្វើការចែកជូនដល់បងប្រៀបកងទ័ពទាំងអស់ហើយជាទូទៅធ្វើការចែកជូននេះហ្នឹងគឺទី1គឺយើងចែកជូនទៅតំបន់ដាច់ស្រយាលនិងទី2គឺតាមតំបន់កបាត់ព្រំដែនហ្នឹងទៅអញ្ចឹងបើសិនជាបងយោធាណាគាត់មកអាចរស់នៅបាននេះបានហ្នឹងទៅគាត់អាចនាំប្រពន្ធកូនគាត់មករស់នៅបានហ្នឹងទៅតែតំបន់មួយនេះវាអត់ទាន់មានទឹកភ្លើងអីចូលមកដល់ហើយវាយើងនៅដាច់ស្រយាលខ្លាំងណាស់ហ្នឹងទៅទើបបានយើងឃើញតាមផ្ទះហ្នឹងអត់ទាន់មានមនុស្សនៅទេអញ្ចឹងកុំអាយបងប្អូនមានមួយមួយមែនតើមានមួយមួយចឹងណាបាទអូយហើយផ្លូវវិញគឺថាផ្លូវគ្រោះក្រហមបាទផ្លូវល្អជាទេគាត់ថាដែលថាយើងឡានយើងជាក្បួនយើងទៅធម្មតាហុយផ្លូវគ្រោះក្រហមបាទបើយើងជិះតែឯងបាទជិះតែឯងទៅអីទេហើយមានកលុបមួយមួយជារឿងធម្មតាហើយបាទបងយុធាយើងនេះយើងទៅជិះមកមួយហ្នឹងឃើញមានដបូល2000ណាពណ៌ក្រហមមួយពណ៌បៃតងមួយតែហ្នឹងគឺជាខាវតែឯងតែប៉ាត់ហ៎មិនស្លាអត់ដឹងរៀនលេងតែតែប៉ាត់ហើយមូនតែប៉ាត់ហើយមូនវិញហៅមូនគេតែប៉ាត់តែកតាខ្ញុំតែប៉ាត់ហើយពុកម៉ែបងប្អូនមកស្គាល់ជួយខមមិនយើងមាន5មូនអរគុណច្រើនពុកម៉ែបងប្អូនតែតាមខ្លួនដែរទីទៀតផ្ទះបងបងយុធាដែលគេធ្វើនៅតាមបណ្ដោយព្រំដែននៅកម្ពុជាឡាវពុកម៉ែបងប្អូនបាទនេះផ្ទះបងបងក៏កំពុងយុធាក៏នៅតែជួជាដែនផ្ទះយើងហ្នឹងគឺតាមនឹងតលហូតទៅនឹងដល់ណាខ្លះទេផ្ទះហើយតែនៅឡើយពុំទាន់មានប្រជាជនមកនៅ